ចាក្រមត្រៀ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 មប្រំព្រិតប្រកួត Gainsberg រាជសីគុណខ្មែរគូពិសេសទី2ទឹកទី1 បាទនេះចូលដៃស្ដាំបាទពីបាទចៅរតនាចូលដៃវិញបាទរបស់សរ៉ាន់គុណខ្មែរធាក់ចេញឆ្វេងរបស់សរ៉ាន់គុណខ្មែរចូលដៃប៉ាត់ប្រែស្ដាំរបស់ចៅរតនាវាយសងរបស់សរ៉ាន់គុណខ្មែរចាក់ជង្គង់ពីចៅរតនាជង្គង់របស់សរ៉ាន់គុណខ្មែរបាទចាប់ជ្រែងមកសងខាងចាក់ជង្គង់អត់លាក់មកចាក់បានឆ្វេងស្ដាំចាក់សងវិញបាទលោកអញ្ញាកណ្ដាលទុយសុជាតិសុំញែកបំបីសិន វាយសងរបស់សារ៉ានជង្គង់របស់បាត់រយចៅរតនៈជង្គង់ចៅរតនៈជង្គង់សារ៉ានជង្គង់ចៅរតនៈបាទលោកអញ្ញាកណ្ដាលទុយសុជាតិបំបែកបាទមកទៀតវាយស្ដាំទៀតរបស់ចៅរតនៈកែងរបស់សារ៉ានគុណខ្មែរធាក់ចេញពីសារ៉ានគុណខ្មែរបាយស្ដាមរបស់ចៅរតនៈអូយយឆ្ងាញ់ចូលម្ដាយទៀតរបស់ចៅរតនៈសងវិញរបស់សារ៉ានគុណខ្មែរ ចូលចាប់មកចាក់ជង្គង់របស់ចៅរតនៈជង្គង់ចៅរតនៈជង្គង់សរ៉ាន់គុណខ្មែរជង្គង់ចៅរតនៈលោកកញ្ញាកដាលញែកបំបែកបាទដើរចូលមកទៀតទៅអូយវាយស្ដាំផុតបាត់ពីបាទចៅរតនៈទាត់ឆ្វេងសងវិញរបស់ចៅរតនៈទាត់របស់សរ៉ាន់គុណខ្មែរផុតចំហខ្លួនឯងចូលវាយស្ដាមរបស់ចៅរតនៈឆ្វេងរបស់ចៅរតនៈអញបាទចៅរតនៈនេះចូលអត់ខ្លាចដែរចូលវាយទៀតរបស់ចៅរតនៈចូលវាយរបស់សរ៉ាន់គុណខ្មែរបាទលោកកញ្ញាកដាមកអត់តមបាយនេះចាក់ជង្គង់របស់បាទចៅរតនៈជង្គង់ចៅរតនៈដំរីបែបការពីបាទសរ៉ាន់គុណខ្មែរក៏យយវាយសងវិញរបស់ចៅរតនៈកែងរបស់សរ៉ាន់គុណខ្មែរវាយឆ្វេងរបស់សរ៉ាន់គុណខ្មែរជង្គង់ចៅរតនៈលោកកញ្ញាកដាទុយសុជាតិបំបីសិន អវាយពោះទឹកពីបាទសរ៉ាន់គុណខ្មែរទាត់ឆ្វេងរបស់សរ៉ាន់គុណខ្មែរកែងរបស់សរ៉ាន់គុណខ្មែរអូយយបែកបាត់ឬក៏យ៉ាងណាចូលដៃស្ដាំទៀតរបស់សរ៉ាន់គុណខ្មែរធាក់ចេញឆ្វេងកែងឆ្វេងទៀតចូលកែងវិញរបស់ចៅរតនៈកែងរបស់សរ៉ាន់គុណខ្មែរជង្គង់របស់ចៅរតនៈអូយយបាទតាន់ឡចាក់ជង្គង់រៀងខ្លួនបាទអត់ទាត់បែកទេបាទពីរកែងញ៉ាំបាញ់មិញចូលវាយវិញរបស់ចៅរតនៈកែងរបស់ចៅរតនៈ បាទសរ៉ាននៅត្រឹងសិនសរ៉ានគុណខ្មែរធាក់កាត់ខាងឆ្វេងទាត់ជើងក្រោមកាប់ជើងក្រោមពីចៅរតនៈទាត់ខាងលើរបស់ចៅរតនៈទាត់ឆ្វេងស្ដាំទៀតរបស់ចៅរតនៈអសរ៉ានដើរធាក់កែងរបស់សរ៉ាន Gainsberg រាជសីគុណខ្មែរគូពិសេសទី2ទឹកទី2 បាទនេះដើរចូលបន្តពីចៅរតនៈទាត់សងវាយសងពីបាទសរ៉ាន់គុណខ្មែរទាត់មួយពីវិបុលចៅរតនៈអវាយស្ដាមអត់ចេញរួចទេដើរចូលកាប់ជើងក្រោមចូលម្ដាយប៉ាត់របស់ចៅរតនៈបាទសរ៉ាន់នៅត្រឹងសរ៉ាន់នៅត្រឹងឆក់បានឆ្វេងម្ដាយរបស់សរ៉ាន់គុណខ្មែរបាទចៅរតនៈទាត់ឆ្វេងផុតពីចៅរតនៈ ទាត់ឆ្វេងផុតដូចគ្នាពីអាយយចូលអីអាចូលកែងបកមួយបាត់អើយបាទអាយ៉ាបាទកវីក្បាលមួយសិនបាទមិញលោកគ្រូស្រែកតែស្រែកមកគ្រូអត់ចូលមកលោមកកែងបាត់អូវាយឆ្វេងរបស់សរ៉ាន់គុណខ្មែរឆ្វេងរបស់សរ៉ាន់គុណខ្មែរកែងរបស់វិបុលចៅរតនៈកែងរបស់វិបុលចៅរតនៈបាទលោកអញ្ញាកណ្ដាលមកបៃសិនដើរចូលពីសរ៉ាន់គុណខ្មែរ ដើរចូលកាប់ជើងក្រោមរបស់ចៅរតនៈទាត់ឆ្វេងទាត់ស្ដាមរបស់សរ៉ាន់គុណខ្មែរទាត់សងរបស់វិបុលចៅរតនៈយ៉ាខាងឆ្វេងមួយពីសរ៉ាន់គុណខ្មែរទាត់ក្រោមពីបាទចៅរតនៈបាទកែងឆ្វេងបាទលោមើលបាទកែងឆ្ងាយបាទបោះបោះគីឡូបានផល អសរ៉ាន់គុណខ្មែរនៅត្រឹងវិបុលចៅរតនៈវាយស្រាមផុតបន្តិចបាទធាក់កាត់បាទចន្ទុរាមាពីសរ៉ាន់គុណខ្មែរ ទាត់ទាត់រៀងខ្លួនអម្នាក់មួយជើងបាទទាត់ឆ្វេងទៀតអូយកាប់ជន្ទល់មួយភឹងពីចៅរតនៈបាទវាយឆ្វេងពីបាទសរ៉ាន់គុណខ្មែរទាត់ក្រោមមួយទៀតរបស់សរ៉ាន់គុណខ្មែរធាក់មួយទៀតរបស់សរ៉ាន់គុណខ្មែរទាត់ខាងលើពីចៅរតនៈទាត់ឆ្វេងរបស់ចៅរតនៈវាយសងរបស់ចៅរតនៈកែងរបស់សរ៉ាន់គុណខ្មែរកែងរបស់សរ៉ាន់គុណខ្មែរជង្គង់របស់សរ៉ាន់គុណខ្មែរទៀតជង្គង់បានមួយទៀតបាទលោកអញ្ញាក្រាបបំបែកបាទដើរចូលវាយសងបានម្នាក់ម្ដាយចាក់ជង្គង់ថែមពីសរ៉ាន់គុណខ្មែរជង្គង់កែងរបស់ចៅរតនៈជង្គង់របស់សរ៉ាន់គុណខ្មែរបាទលោកអញ្ញាក្រាបទុយសុជាតិបំបែកបាទវិបុលចៅរតនៈនៅត្រឹងសិនធាក់ឆ្វេងទាត់កាត់របស់សរ៉ាន់ទាត់ក្រោមបាទពីបាទវិបុលចៅរតនៈទាត់សងរបស់ស Gainsberg រាជសីគុណខ្មែរគូពិសេសទី2ទឹកទី3 បាទទឹកទី3គូមិត្តភាពគុណខ្មែរទី2បាទវិបុលចៅរតនៈបាទជាមួយនឹងសរ៉ាន់គុណខ្មែរទាត់ក្រោមទាត់លើទាត់សងវិញរបស់ចៅរតនៈទាត់ឆ្វេងពីចៅរតនៈទាត់មកជើងទៀតរបស់ចៅរតនៈវាយស្ដាំរបស់ចៅរតនៈទាត់ឆ្វេងពីចៅរតនៈទាត់ឆ្វេងរបស់ចៅរតនៈទាត់សងរបស់សរ៉ាន់គុណខ្មែរទាត់ឆ្វេងស្ដាំរបស់ចៅរតនៈកែងបាត់អើយពីវិបុលចៅរតនៈជង្គង់បានរៀងខ្លួនជង្គង់របស់សរ៉ាន់គុណខ្មែរបាទលោកអញ្ញាកដាបំបែបាទចូលទាត់បានឆ្វេងមួយជើងពីចៅរតនៈទាត់ស្ដាំមួយរបស់ចៅរតនៈហើយបន្តិចសិនធាក់កាត់ធាក់មកដួលខ្លួនឯងអវាយឆ្វេងពីសរ៉ាន់គុណខ្មែរវាយឆ្វេងទៀតរបស់សរ៉ាន់គុណខ្មែរទាត់ក្រោមពីវិបុលចៅរតនៈផុតអតោះទឹមទឹក3ណាទាំងពីរតោះទៅទៀតបាទទាត់ផុតទៀតអទាត់ខ្លាចឈឺឯមិនបាទអវាយឆ្វេងអលោកអញ្ញាកណាពមៀនសិនវាយមិនវាយបើអត់វាយចុះអូនតោះអទៅទៀតអវាយស្ដាំពីចៅរតនៈឆ្វេងស្ដាំរបស់ចៅរតនៈជង្គង់កែងរបស់ចៅរតនៈជង្គង់ចាប់កាច់ជ្រែកមកបោកពីសរ៉ាន់គុណខ្មែរអះតោះទៅទៀតធាក់ឆ្វេងពីសរ៉ាន់គុណខ្មែរវាយស្ដាំរបស់ចៅរតនៈវាយឆ្វេងទៀតកែងបកចូលទៀតហើយធាក់ឆ្វេងពីចៅរតនៈវាយឆ្វេងរបស់សរ៉ាន់គុណខ្មែរជង្គង់របស់សរ៉ាន់គុណខ្មែរលោកអញ្ញាកណាទុយសុជាតិបំបែកបាទដើរមកទៀតធាក់ចេញពីសរ៉ាន់គុណខ្មែរវាយពោះទឹកពីចៅរតនៈវាយស្ដាំរបស់ចៅរតនៈផុតទាត់ឆ្វេងរៀងខ្លួនអអើយចូលចាក់បានមួយជង្គង់ពីរជង្គង់របស់សរ៉ាន់គុណខ្មែរ3ជង្គង់4ជង្គង់បាទលោកអញ្ញាកណាបំបែកអសរ៉ាន់ទៅទៀតកែងរបស់សរ៉ាន់គុណខ្មែរធាក់ចេញពីសរ៉ាន់គុណខ្មែរកែងមួយទៀតរបស់សរ៉ាន់គុណខ្មែរកែងរបស់ចៅរតនៈកែងរបស់ចៅរតនៈកែងរបស់សរ៉ាន់គុណខ្មែរជង្គង់សរ៉ាន់គុណខ្មែរជង្គង់មួយទៀតអលោកអញ្ញាកដាបំបែកសិនបាទអត់បែកស្បែកស្វិតល្អអ្នកទាំងពីរកាប់ជើងក្រោមធាក់កាត់អត់ចេញរៀងខ្លួន Gainsberg រាជសីគុណខ្មែរគូពិសេសទី2ទឹកទី4 បាទទឹកទី4បាទចូលដល់ការប្រកួតបន្តទៀតគូមិត្តភាពគុណខ្មែរទី2ទឹកទី4ទាត់មកជើងពីបាទវិបុលចៅរតនៈមួយជើងស្ដាំទៀតរបស់ចៅរតនៈទាត់ក្រោមពីបាទសរ៉ាន់គុណខ្មែរវាយកែងរបស់សរ៉ាន់គុណខ្មែរ អវាយសងមួយទៀតរបស់សរ៉ាន់គុណខ្មែរដើរចូលវាយស្ដាំពីចៅរតនៈចៅរតនៈវាយស្ដាំពីបោទាត់អសរ៉ាន់ទាត់ទាត់ជើងក្រោមកែងរបស់បាសរ៉ាន់កែងកែងរៀងខ្លួនទាត់មកជើងរបស់សរ៉ាន់វាយស្ដាំរបស់សរ៉ាន់ទាត់ចេញតាមពីចៅរតនៈចៅរតនៈធាក់កាត់វាយស្ដាំរបស់ចៅរតនៈជង្គង់ហោះចៅរតនៈកែងរបស់ចៅរតនៈជង្គង់របស់សរ៉ាន់គុណខ្មែរជង្គង់ទៀត អចាក់ទៅចាក់មកទេកន្លែងនេះបាទចាក់មួយទៀតរបស់សរ៉ាន់គុណខ្មែរបាទតាមមកទៀតធាត់ក្រោមបាទពីសរ៉ាន់គុណខ្មែរបាទធាត់ក្រោមមួយទៀតអតោះទៅទៀតធាក់ចេញធាក់ចេញរៀងខ្លួន ទាត់ជើងក្រោមរៀងខ្លួនអបៃឆ្វេងរបស់សរ៉ាន់គុណខ្មែរធាក់ចេញពីសរ៉ាន់គុណខ្មែរបៃឆ្វេងរបស់សរ៉ាន់គុណខ្មែរទាត់ស្ដាំរបស់សរ៉ាន់គុណខ្មែរធាក់ចេញមួយទៀតពីសរ៉ាន់គុណខ្មែរទាត់ឆ្វេងមួយទៀតបៃឆ្វេងធាក់ស្ដាំចូលវាយវិញរបស់ចៅរតនផុតទាត់សងរបស់សរ៉ាន់គុណខ្មែរអខាងខៀវថាក្រហមអស់ហើយ អូខាងក្រហមថាអស់ហើយខាងក្រហមយ៉ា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 ចូលចូលភ្នែកចូល កុស ជើង 1 បាទ 2 អូលមួលបាត់ហើយបាទ បាទអូតសើ បាទ បាទអ្នកទាំងពីរតាមពិតបាទបកគលខៀវក៏ស៊ូបកគលក្រហមក៏ស៊ូប៉ុន្តែគាត់ថាបកគលក្រហមក៏ទាត់មកចូលកែងដៃ បាទចូលមកលមមនេះនេះរូបភាពយឺតយឺតនេះអូបើវិលទៅហ្មងនេះអូសជើង អូឡើងមកសាច់ដុំមក បាទលមួលជើងបាទចាំមើលរូបភាពយឺតយឺតម្ដងទៀត បាទហើយមើលកន្លែងឈឺចាប់បានហើយបាទ បាទកុំឲ្យឈឺចាប់ហ៎ បាទកុំឲ្យឈឺចាប់ អត់ទេចាំមើលសិននេះម្ដងទៀតខ្ញុំចង់មើលម្ដងទៀតឲ្យច្បាស់អូ អូទាត់ចូលក្បាលជង្គង់ ទាត់កពួនជើងចូលក្បាលជង្គង់បាទគាត់ទាត់ទាត់ផ្អៀងមិនបាទចូលកពួនជើងមិននេះនេះឃើញទេគាត់មិនមិនចូលខ្មងណាចូលកពួនជើង បាទទាត់គាត់ទាត់កំពុនជើងចូលក្បាលជង្គង់អ្នក បាទសូមអរគុណកីឡាករបង្គោលខៀវសរ៉ាន់គុណខ្មែរឈ្នះ